សួស្តីចាអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងនាងខ្ញុំទៀតហើយជាមួយនឹង Oppo A16k ចាបងប្អូនទៅមើលជាមួយនឹងនាងខ្ញុំទាំងអស់គ្នានាងខ្ញុំនឹងធ្វើការ unboxing ឲ្យបងប្អូនមើលចេញពីកេសតែម្ដងដោយសារអីវ៉ាន់ទើបតែចូលស្តុកណាបងប្អូន ចា៎នាងខ្ញុំកំពុងតែហែកគេហើយចឹងបងប្អូនសូមធ្វើការរងចាំបន្តិចណាបងប្អូនកុំតាន់អោតទៅណាហើយចាំមើលជាមួយនឹងនាងខ្ញុំទាំងអស់គ្នាវីដេអូនេះរៀងរញ៉េរញ៉ៃតិចហើយដោយសារតែមានកូនគាត់មកជួយច្រើននៅពេលយប់ចឹងក៏ទៅណាគាត់មកជួយចឹងបងប្អូនកុំប្រកែកប្រកាន់អីតោះឥឡូវយើងទៅមើលជាមួយនឹងប្រអប់ និងរូបរាងរបស់ Oppo A16k ទាំងអស់គ្នាដែលមានតម្លៃត្រឹមតែ$139ចាំតិចណាបងប្អូនឯសារតានាងខ្ញុំកំពុងតែរកកាសរបស់ Oppo A16k ដែលមានមកជាសេតរបស់វាតោះឥឡូវយើងទៅមើលទាំងអស់គ្នាគឺថាប្រអប់ចេញមករូបរាងស្រស់ស្អាតមែនទេ model Oppo A16k កម្រិតថវិកានេះផងដែរមានតម្លៃត្រឹមតែ $139 ក្រុមហ៊ុនធ្វើឡើងរចនាបថ 3D ងាយស្រួលចាប់កាន់កម្រិតរូបភាពច្បាស់ល្អបងប្អូនដែលមានអេក្រង់កម្រិតការពារភ្នែក HD បូកណាបងថាមពលថ្មប្រើប្រាស់បានយូរចាហើយយើងទៅមើលនឹងក្នុងប្រអប់ជាមួយនឹងនាងខ្ញុំទាំងអស់គ្នាតោះនាងខ្ញុំនឹងធ្វើការចាប់ផ្ដើមបើកឥឡូវនេះចា បើកចេញមកហើយជាមួយនឹងអូប៉ូចាបងប្អូនបើកមកឃើញប្រអប់ទូចនេះកំភ្លេចបើកមើលណាបងប្អូនខាងក្នុងហ្នឹងគឺសំខាន់មែនទែនបើកមកឃើញខេសថ្លាមួយបងប្អូនចាខេសថ្លាហើយក្រដាសតានីនិងជើងចាក់ណាបងប្អូនសំខាន់គឺក្រដាសតានីនិងមងបងប្អូនចាអញ្ចឹងខ្ញុំសូមធ្វើការយកវាទុកម្លែកសិនយើងទៅមើលជាមួយនឹងទូរស័ព្ទទាំងអស់គ្នាពណ៌ដែលខ្ញុំយកមកបើកប្រអប់នេះគឺខ្ញុំយកពណ៌ខ្មៅ តែជាស្ដែងធ្វើសັບអូប៉ូ A16K នេះផងដែរមាន2000ណាបងប្អូនចាខ្ញុំនឹងបង្ហាញពណ៌បន្ទាប់នៅខាងចុងវីដេអូតោះបងប្អូនធ្វើការបើកវាអស់មកបងប្អូននឹងឃើញជាមួយនឹងដុំចានេះគឺជាដុំអូប៉ូណាបងប្អូនចាបន្ទាប់មកគឺខ្សែហើយយើងទៅទស្សនាជាមួយនឹងពណ៌ថ្មីមួយទៀតរបស់ Oppo ចានេះគឺជាពណ៌ខៀវណាបងប្អូនគឺថាពណ៌ខៀវលេចធ្លោមែនទែនចាខ្ញុំមកធ្វើការបើកគ្រឿងដើម្បីតេស្តម៉ាស៊ីនឲ្យបងប្អូនមើលទាំងអស់គ្នាអញ្ចឹងបងប្អូនសូមធ្វើការរងចាំកុំតាន់តាល់តាណាណាបងប្អូនណា In my veins, I've been driving this train. Years in this lane, there's no stopping this flame. Cause I came to the game and I changed it to play how I like. តោះបងប្អូនទៅធ្វើការអាក់ទីវេតម៉ាស៊ីនជាមួយនឹងញៀងខ្ញុំទាំងអស់គ្នានៅពេលដែលបងប្អូនបើកមកបងប្អូននឹងឃើញបែបនេះបងប្អូនធ្វើការចុចតាមញៀងខ្ញុំចាដល់កន្លែងនេះគឺយើងធ្វើការជ្រើសរើសប្រទេសខ្ញុំរូពាក្យថាកម្ពុជានេះណាបងប្អូនចា ពេលដែលបងប្អូនឃើញពាក្យថា work cam នេះគឺជាដំណាក់ការចុងក្រោយនៃការអាក់ទីវេតម៉ាស៊ីនហ្នឹងហើយអញ្ចឹងគឺយើងមកដល់កន្លែងនេះបងប្អូនធ្វើការរងចាំវាបន្តិចដើម្បីម៉ាស៊ីនវាដំណើរការហ្នឹងហើយអូខេវាដើរហើយអញ្ចឹងខ្ញុំធ្វើការអូសទៅអូសមកដើម្បីតែម៉ាស៊ីនបន្តិចខ្ញុំចូលសេទ្ធីងដើម្បីរកពីអបាល់ហ្វូនមើលពីទំហំ RAM memoryវាម្ដងទៀតដើម្បីចង់បញ្ជាក់វាថាតើវាត្រូវជាមួយនឹងប្រអប់អត់ចឹងណាបងប្អូន นังไงមើលជាមួយនឹងនាងខ្ញុំទាំងអស់គ្នាចាអញ្ចឹងខ្ញុំធ្វើការអូសវាទៅអូសមកដើម្បីតេសវាបន្តិចទួចនឹងហើយឥឡូវខ្ញុំចូលកាមេរ៉ាដើម្បីចង់ដឹងថាតើមកដែលនេះផងដែរកម្រិតកាមេរ៉ាវាច្បាស់ប៉ុណ្ណាអញ្ចឹងដើម្បីបងប្អូនមើលគឺថាកម្រិតកាមេរ៉ាខ្ញុំទទួលយកបានប៉ុណ្ណឹងកលរវាដិតល្អ នៅថតកាមេរ៉ាមុខមុំបែបអេឌីតទេបងប្អូនកលរចេញមកច្បាស់ច្បាស់ឲ្យស្អាតស្រេច
តោះយើងតទៀតកន្លែងនេះគឺខ្ញុំចង់តេសជាមួយនឹងពលឺប៉ុន្តែដោយសារដៃខ្ញុំខ្លីដល់ពេលអញ្ចឹងរឿងស្ទើបន្តិចបងប្អូនគុំបកកែប្រកាន់អីណាចាហ្នឹងហើយតោះឥឡូវយើងបិទទាំងអស់គ្នាខ្ញុំនាំបងប្អូនទៅមើលជាមួយនឹងរូបរាងពីចំហៀងរបស់ Oppo A16k ចាចំហៀងសងខាងនេះគឺពីក្រោយបងប្អូនចាជើងអត់មានអីទៀតទេមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនអាចធ្វើការរកជាវបាននៅហាងនងចាំងសុយតូននេះខ្ញុំដែលមានទីតាំងស្ថិតនៅផ្សារតាឡុង